ជំរាបសួរបងប្អូនទាំងអស់គ្នាស្វាគមន៍ការវិលត្រឡប់មកជួបជាមួយដំរយឆ្នោតអាវងច្បាស់ច្បាស់ពីឆាណែលរបស់យើងខ្ញុំនៅថ្ងៃនេះអាវងយើងខ្ញុំមានលេខដំរយថ្មីថ្មីល្អល្អដើម្បីមកចែកជូនបងប្អូនយកទៅផ្សងសំណាំងដែលអត់កឹតលុយទៀតហើយអញ្ចឹងបងប្អូនដែលពេញចិត្តអាចយកទៅលេងបានដោយហ្វ្រីហ្វ្រីហើយបងប្អូនដែលចង់ទទួលបានរាល់ការឲ្យដំរយថ្មីថ្មីពីអាវងយើងខ្ញុំជារៀងរាល់ថ្ងៃសូមបងប្អូនធ្វើការចុចលើពាក្យ Subscribe ដាក់សញ្ញាកណ្ដឹងម្នាក់មួយដើម្បីទទួលបានតម្រុយល្អល្អជាប្រចាំថ្ងៃឥឡូវនេះដែរសូមបងប្អូនជួយការឲ្យតម្រុយជាមួយអាវងទាំងអស់គ្នាអាវងឆ្នោតចេញអីសូមបងប្អូនជួយតម្រុយជាបន្តអាវងឆ្នោតចេញអីសូមបងប្អូនជួយតម្រុយបន្តទៀតអាវងឆ្នោតចេញអីសូមបងប្អូនយកលេខបន្តទៀតអាវងឆ្នោតចេញអីតម្រុយអាវងយើងខ្ញុំមានប៉ណ្ណីសង្ឃឹមថាបងប្អូនពេញចិត្តជូនពរហេងហេងទាំងអស់គ្នាជួបគ្នានៅថ្ងៃស្អែកបន្តទៀត